ការមើលរិស័យនៅពេលនេះគឺមើលជូនសម្រាប់ខែ5ដែលជាខែឧសភានៅក្នុងឆ្នាំ2024យើងនេះបាទហើយការមើលនេះដែរបងប្អូនបានជ្រាបបានដឹងនិងយល់ហើយគឺខ្ញុំមើលទៅតាមក្បួនចិនបងប្អូនណាគឺជាហោរាសាស្ត្រតាមក្បួនតាមបែបរបស់ចិនបាទអញ្ចឹងនៅក្នុងខែ5នេះតាមក្បួនចិនគេហៅថាជាខែម្សាញ់បងប្អូនណាហើយក៏ជាពេលវេលាមួយផ្លាស់ប្ដូររដូវកាលធំបាទគឺផ្លាស់ប្ដូររដូវកាលចូលទៅដល់រដូវកាលធាតុភ្លើងដែលជារដូវកាលមួយក្តៅបាទអញ្ចឹងសម្រាប់បងប្អូនដែលនៅប៉ែកប្រទេសចិនអីហ្នឹងចាប់គិតពីថ្ងៃ5ខែ5នេះរហូតទៅគឺផ្លាស់ប្ដូរចូលរដូវកាលធាតុភ្លើងអញ្ចឹងគាត់រស់នៅប្រទេសចិនអីហ្នឹងគឺអាកាសធាតុនឹងផ្លាស់ប្ដូរប្រែទៅជាក្តៅខុសពីធម្មតាបាទអូខេអញ្ចឹងនៅក្នុងខែ5នេះគឺជាខែម្សាញ់សម្រាប់បងប្អូនទាំងអស់បាទនៅក្នុងទាំង12ឆ្នាំនេះខ្ញុំនឹងមើលរិស័យទៅឃើញថារិស័យខុសៗគ្នាទាំងអស់ជាក់ស្ដែងបើលើកយកបុគ្គលឆ្នាំជូតយកមកមើលជូនមុនគេបាទបុគ្គលឆ្នាំជូតគឺធាតុទឹកហើយម្សាញ់នេះគឺវាជាភ្លើងបងប្អូនណារដូវកាលធាតុភ្លើងទៀតផងបាទអញ្ចឹងបើយើងជាបុគ្គលឆ្នាំជូតជូតជាទឹកបាទទឹកប៉ះមួយភ្លើងមានន័យថាយើងជាទឹកនេះអាចទៅបង្ក្រាបភ្លើងបានក៏ប៉ុន្តែកម្ដៅរបស់ភ្លើងដែលនៅក្នុងរដូវកាលក្ដៅនេះក៏ជារដូវមួយខ្លាំងក្លាមហិមាអញ្ចឹងនាំឲ្យយើងជាធាតុទឹកនេះគឺត្រូវហួតទឹកចេញពីដួងរាសីដួងចិត្តារបស់យើងបាទទោះជាយើងធាតុទឹកអាចទៅប្រក្រតភ្លើងបានក៏ដោយឈ្នះក៏ពិតមានប៉ុន្តែខ្លួនឯងគឺថាដឹងស្រាប់ហើយដូចជាយកទឹកមួយយករដាំនៅលើភ្លើងអញ្ចឹងណាបាទពេលណាភ្លើងខ្លាំងទឹកពុះទឹកក៏ចាប់ផ្ដើមរីងបាទប៉ុន្តែបើសិនជាខ្ចាយទឹកចេញពីក្នុងកំសៀវទឹកនេះក៏យកទៅបង្ក្រាបភ្លើងបានរហ័សទាន់ចិត្តបាទអញ្ចឹងភ្លើងនេះគឺពាក់ព័ន្ធជាមួយនឹងការគិតសំដីសំដៅការនិយាយការមើលឃើញបាទអានឹងធាតុភ្លើងណាបាទរីឯយើងជាបុគ្គលឆ្នាំជូតធាតុទឹកនេះគឺមានន័យថាពាក់ព័ន្ធជាមួយនឹងការអារម្មណ៍បាទផ្លូវភេទអញ្ចឹងមកហើយក៏ពាក់ព័ន្ធទៅលើគំនិតគិតគូបាទចំណេះដឹងវិជ្ជាបាទការគិតលះហះគិតត្រូវគិតលឿនបាទអញ្ចឹងចោះបើភ្លើងចូលមកតតាំងអញ្ចឹងធ្វើឲ្យបុគ្គលឆ្នាំជូតនេះនឹងជួបរឿងក្តៅកាហាយរឿងនិន្ទ្រាពីនិន្ទ្រាតិចទៀនឈ្នាននេះពីអ្នកដតីរួមទាំងមិត្តភ័ក្តិឬក៏បងប្អូនសាច់ញាតិទៀតផងបាទអញ្ចឹងនៅក្នុងខែ5ចាប់ថ្ងៃ5នេះទៅបុគ្គលឆ្នាំជូតនឹងជួបរឿងក្តៅកាហាយបាទគេច្នៃគេបច្ចេញនិងពាក្យសម្ដីគេខ្លាំងមិនទុកមុខទុកមាត់ឲ្យប៉ុន្តែទោះយ៉ាងណាបុគ្គលឆ្នាំជូតនៅតែមានប្រៀបជាងបាទហើយបុគ្គលឆ្នាំជូតនឹងត្រូវទៅជួបបញ្ហាធំធំ
ប៉ុន្តែបញ្ហាទាំងអស់នោះត្រូវបានដោះស្រាយបានវិញបាទប៉ុន្តែក្រោយពីការដោះស្រាយបានបុគ្គលឆ្នាំជូតក៏ត្រូវចំណាយកម្លាំងចំណាយពេលវេលាហើយក៏ចំណាយថវិកាលុយកាក់នៅក្នុងខែ5នេះនឹងធ្វើឲ្យបុគ្គលឆ្នាំជូតខ្សត់ខ្សោយបាទបើពឹងលើអាជីពឬការងារឬមួយក៏កន្លែងធ្វើការងារនេះនឹងគឺប្រតិវត្តបានមកយកមកដោះស្រាយបញ្ហាដែលត្រូវប្រឈមនេះស្ទើរតែមិនគ្រប់មិនត្រឹមតែប៉ុណ្ណោះបើសិនជាមិនត្រូវជួបបញ្ហាត្រូវចំណាយលុយទេបុគ្គលឆ្នាំជូតនឹងត្រូវជួបបញ្ហាធ្វើឲ្យគាត់មានបញ្ហាពាក់ព័ន្ធជាមួយនឹងជំងឺធ្វើឲ្យគាត់នឹងត្រូវចំណាយលុយអស់លុយអស់អស់កាក់ពីក្នុងខ្លួននិងក្រុមគ្រួសារបាទប៉ុន្តែបើសិនជាបុគ្គលឆ្នាំជូតគឺជាបុគ្គលដែលជាអ្នកធ្វើជំនួញបាទជាអ្នករកស៊ីជាអ្នកលក់ដូរនៅក្នុងខែ5នេះបាទទំនាយទាយថាបុគ្គលឆ្នាំជូតនឹងត្រូវខ្សោយទៅខ្សោយទៅពាក់ព័ន្ធជាមួយនឹងអតិជនបាទលក់ដូរកាន់តែខើចទៅខើចទៅលក់ដូរកាន់តែភ្ញៀវតិចទៅតិចទៅចំណូលដែលបានមកពីការលក់ដូររ៉ូស៊ីនេះយកមកចំណាយប្រចាំថ្ងៃស្ទើរតែមិនគ្រប់មិនត្រឹមតែប៉ុណ្ណោះបើសិនជាមានចំណូលគួរសមហើយប៉ុន្តែនឹងជួបហេតុផលជួបរឿងជួបឧបសគ្គត្រូវចំណាយលុយធំធំទៅដោះស្រាយបញ្ហានោះស្ទើរតែមិនគ្រប់ស្ទើរតែមិនគ្រាន់ដូចគ្នាអញ្ចឹងបុគ្គលឆ្នាំជូតក៏មានទំនាយមួយទៀតដែរនៅក្នុងខែ5នេះបុគ្គលឆ្នាំជូតបើសិនជាបុគ្គលនោះគាត់ភ្លើតភ្លើនគេហៅថាខលខូចមានសម្ព័ន្ធភាពនៅខាងក្រៅពាក់ព័ន្ធជាមួយនឹងស្នេហានោះគាត់នឹងនាំរឿងក្តៅក្រហាយចូលមកដល់ក្នុងគ្រួសារកើតទៅជាចំនួនបែកបាក់ចំនួនខាតបង់ខាតពេលវេលានៅក្នុងការរស់ស៊ីនិងចំណាយលុយឥតប្រយោជន៍ដើម្បីយកមកទុបទល់យកមកកែខៃយកមកបិទបាំងយកមកចំណាយពាក់ព័ន្ធជាមួយនឹងជំងឺចិត្តផ្សេងផ្សេងទៅលើរឿងគេហៅថាស្នេហាអញ្ចឹងបងប្អូនអ្នកឆ្នាំជូតបើបានមើលคลิปវីដេអូនេះហើយគួរតែណាគួរតែប្រយ័ត្នប្រយែងបន្តិចបាទត្រូវចំណាយពេលហាត់ប្រាណដើម្បីបន្ថយកម្លាំងកុំឲ្យមានកម្លាំងផ្នែកកាមអារម្មណ៍នឹងឡើងខ្ពស់នាំឲ្យយើងនឹកឃើញប្រេះផ្ដាសទៅចំណាយលុយឬមួយក៏មិនចំណាយពេលឬមួយក៏កើតជាឧបសគ្គកើតជាបញ្ហានាំទុកនាំទោសចូលមកដល់ក្រុមគ្រួសារបាទអញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់បុគ្គលឆ្នាំជូតរាសីនៅក្នុងខែម្សាញ់ដែលជាខែឧសភានេះបាទឃើញថារាសីมันល្អទេនៅក្នុងនោះបាទក៏មានបុគ្គលឆ្នាំជូតមួយចំនួនដែលតិចបំផុតដែលមានរាសីឡើងបាទប៉ុន្តែបងយើងនិយាយជាទូទៅបាទមនុស្សគ្រប់គ្នាការរស់នៅជាប្រចាំថ្ងៃគឺវាជួបអញ្ចឹងឯងអញ្ចឹងបើយើងនិយាយទៅចាត់ទុកថាជារឿងធម្មតាអូខេបើបងប្អូនមានចម្ងល់ឬមួយមិនអស់ចិត្តនៅលើដួងចិត្តារិស័យបងប្អូនផ្នែកណាណាបងប្អូនក៏អាចងាយខលតំណែងតំណង
តាក់ទងតាមលេខទូរស័ព្ទសួរនាំបន្ថែមនៅលេខនៅលេខទូរស័ព្ទរបស់ខ្ញុំ011 337 327បាទខាងខ្ញុំក៏មានសេវារៀបចំហុងស៊ុយផ្ទះសំបែងហាងទំនិញឬមួយក៏ភូមិគ្រឹះឬមួយក៏ឬពីវេលាបុកគ្រឹះឬពីវេលាល្អល្អសម្រាប់ដោះស្រាយឬរឿងចាំបាច់របស់បងប្អូនគ្រប់បែបយ៉ាងបាទចឹងថ្ងៃនេះក៏សូមជូនរាសីឆ្នាំជូតលំអិតសម្រាប់ខែម្សាញ់ធៀបភ្លើងបាទដែលជាខែ5នេះបាទហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងមានបង្ហោះបង្ហាញជូននៅរាសីប្រចាំថ្ងៃតទៅទៀតបាទព្រោះពីរលាខែនេះរដូវកាលនេះក៏ជាពីរលាមួយទំនេរសម្រាប់ខ្ញុំខ្លះខ្លះហើយបាទអូខេអញ្ចឹងអរគុណច្រើនបាយបាយ